ៃស្អាតនៅក្រោយឆាកដល់ពេលបាក់បាក់នៅក្នុងឆាកព្រោះចិត្តហ្មងដូចចឹងអរនៅមុខឆាកអរគ្នាមានកម្លាំងច្រៀងនៅក្រោយឆាកមានកម្លាំងច្រៀងទេเปียกมาแล้วเปียกเปียกตรงนี้เปียกตาจิ๋มบอกว่าทำไมอ่ะบอกว่าจะเปียกเต้ตาจิ๋มบอกว่าตาจิ๋มอู้ปลิกจากกองไหนมาหรอกដាក់ក្នុងត្រោតស្អាតបើយក្នុងឡានហ្នឹងហើយដាក់ឲ្យគេទៅតែរីកាទៅហ្នឹងហើយបាទតែរីកាទៅហ្នឹងហើយសាវរីគេទៅគេទៅណាតែខ្ញុំទៅថៃហ្នឹងថៃដែរបាទទៅតាលីលេងប្រេងណាបើខានលោកខ្លួនអត់ឯងបើខ្ញុំមកខានលួចលួចតាអឺខែយើខែក្រោយចាញ់ហើយអាលោកមកលោកឯងសុំអស់លុយណាស្ក្រាប់ស្ក្រាប់ស្ទៀងអីអូលោកលុយមកចឹងលោកស្ក្រាប់លោកឯងលោកឯងអត់ខុសក្រាប់ស្ទៀងអីទេតាបាទចា៎
ត់លៀងឯងម៉ែហ្មងអរិបលៀងឯងគឺមុនគឺសុំយឺតបោះឯងឯងបងញ៉ាំអីស្អាតម្ល៉េះនេះគេខ្ញុំប្រាប់ជឿនឹងខ្ញុំតម្នាក់គាត់គាត់សើមិនបាន7ថ្ងៃហ្អេបានគិតទេបានជឿនឹងខ្ញុំមួយ10ថ្ងៃ10ថ្ងៃទៅជួយចង់10ថ្ងៃឡើយសហាបានជឿនឹងខ្ញុំថ្ងៃថ្ងៃបានអត់ទេនៅអង្គសោកព្រៀងរហូតមែនក៏អីអត់ឆ្លក់ចាក់ទៀតStrong.
្លេងមកណាខ្ញុំជួយសម្បូរភ្លេងមកតិចបាទបាទទៅវិញយកមែនបាទទៅវិញយកតាខ្ញុំមកជឿនៅខាងតកែវនេះគួរបានណាបងបានឡើងឆាក់មកគេបើកលុយឲ្យមុនឯម៉ែអើយបងបងនរគ្នាអត់ទៅវិញណាលុយហ៎យើងចូលរួមប្រើលុយខ្មែរបានច្រើនសង្ឃានណាអាយដងបាទអរគុណចាណែបងសនំធំទុកគាត់ទៅដល់កូនកំងគេទុកផងគាត់ទៅដល់កូនកំងគេជិះគប់អីហើយអូនបាទលោកបាទហើយអាយូយូមិនបាទអាយូយូទៅចោលទៀតអូយប្រញាប់ពេកប្រញាប់ពេកដល់ពេលចឹងមកទៅដើម្បីមកគេងថ្ងៃហ្នឹងខ្លាចបបួលខ្លាចកន្លែងចាំយូរទៅយើងអត់បានគេងព្រោះនឹងឯណាមួយគេថាតកៅយើងចិត្តដែរចឹងក៏ប្រុចមកតឯងទៅហើយទៅវិញទៅយប់នឹកបាមខ្លាំងណាស់ខ្ញុំជឿជឿមកឯកាម៉ាក់ស៊ីនសហាយបាវខាម៉ាក់ស៊ីននៅថៃមែនកំពុងក្តីសុខមែនបាទដល់តកែអើយម៉ាក់ម៉ាក់ស៊ីនអើយកូនសមាញ់សមាញ់តែប៉ុណ្្នឹងឯងកូនហ៎មិនសូវហៃសោមសូវប្រែទេធម្មតាតម្រាមានណាគេមើលចូលភ្នែកទេទៅណាម្នាក់ឯងឯកានិយាយទៅហត់ទៅយប់តារៀបរាប់ទៅរត់ទឹកភ្នែកទិញវីដេអូទិញបាចាអូទីច្រើនមកលីអូនេះកាណូបាទទៅនេះមុខសង្ហាណាឆេ50តែឯងសូមតែលេខគុំទីតាំងឲ្យអំចាកាមរៈបងប្អូនផងបងខែចឹងម៉ាក់ឌីនដឹកស្រាប់ហើយមុខចាំឯងមុខរកគេដឹកមុខបាយទៅពេលណាគេចាប់រងទេជុំឥឡូវដល់តកែវតកែវនេះទៅលើកទី1សម្រាប់ខ្ញុំនេះ
េខ្ញុំប្រាជឈុតមុខអមអោរបស់ម៉ាស៊ីងខ្ញុំមកឈុតមុខអមអោរបស់ម៉ាស៊ីងបងប្អូនស្គាល់ហេតំបានមុខស្អាតលោកម៉ត់ចឹងមកលេចឈុតមុខអមអោខ្ញុំមានលក់ខ្ញុំតែម៉ាស៊ីងតែញោមតែញោមខោខ្លួនអមអោឯងឥឡូវលេងដើមមួយចលែនហើយបាទមិនឥឡូវទេពីមុនបដាឲ្យខ្ញុំមកដើរដែរតែគាត់ថាមានការងារមកគ្នាមកដើរចឹងណាបងមានការងារបាទ private គឺធម្មតាទេបងចូលកាត់សក់ទៀតផងឲ្យដល់បាទនៅណាវិញទៅចេះមែនថ្ងៃនេះអត់បានកាត់សក់ទេថ្ងៃនេះអាយដល់ហើយធំជាងមុននឹងយ៉ាងស្អាតមកល្មមខោបងដូចទិញនៅហាងខ្ញុំថ្ងៃមុនខោណាអូអត់ទេអូអត់ទេខ្ញុំសេតាមិនដាច់ស្តៀងគ្នាចាំមើលរូបរាងនៃសង្ហាមែនជួយមើលឲ្យហើយចឹងឲ្យបងប្អូនបានមើលផងដល់សង្ហាម្លេះបាទអរគុណច្រើនដែលសរសើរលេខជោចៃអូនបងៀបស៊ីស្វាឈីអលមិនបានវីដេអូឥឡូវនៅតែប៉ុណ្ណឹងអត់ទៅអត់ទៅមុខអត់ទៅក្រោយទៀតហើយអីអូកូរ៉េយ៉ាងអើសង្ហាហើយអត់តលេងខែនឹងទេអូន
ីគេលូនចូលអូន LB Flower បាទទិញឈូបានចំណាំមកតែតែគាត់ណា
ទៅស្រុកជិះរកអីទៅជិះមកទៅព្រៃមកមកអើធ្វើអ្វីមិនសូវជោគបាត់ងរដូចគេទេជួចិត្តតាមដៃវិញវិញថតចិត្តកាយចូលដល់ដល់កូនរបស់ខ្ញុំទេSA with you and you want marry with me okay I'll be flower I'll be flower please bring me to your heart I want you to come onSing, okay. Okay, okay, okay. I want to go to USA. Nah, hai hai tới chắp ban con ra cha cha ơi. Hey, we have this food.And my music. Okay. How can I go to USA? Okay. Baseball, I come to support to come to the United States for you. Okay, thank you. No, we're not USA yet. Mong tha mẹ nongI'll be flower. I want to live at USA. I love USA. I love the girl USA.Want to put to come to us? Okay, thank you. Oh, bro, สบายนะ บ้าน สบาย I be flowers. Can I get married in USA?I love support your song, music, my luck. Bà mang chi riêng bà ơi. Ui, dây dây là sổ cô bà. Tập nặng ấy đi xong nhằm tính. Ui, dẹp đi.
Do you have a girlfriend? No, marry USA. I'm not girlfriend. I'm single. Please take me to your heart and take me to your another heart. How's the girl in USA? I don't. Where is sublime? My sublime? The sublime is... Don't like. Inbox for bride, inbox for bride, I'll be flower.